ភ្ញៀវទេសចរបរទេសជិត54នាក់បានទៅទស្សនាកំសាន្តនៅរមណីយដ្ឋានអង្គរនិងទទួលបានចំណូលពីការលក់សម្បត្តិជូនភ្ញៀវទេសចរទាំងនោះប្រមាណជាង23លានដុល្លារក្នុងរយៈពេល8ខែឆ្នាំ2023យោងតាមសេចក្តីប្រកាសព័ត៌មានរបស់គ្រឹះស្ថានអង្គរកាលពីថ្ងៃទី4ខែកញ្ញាឆ្នាំ2023បានឲ្យដឹងថាសម្រាប់ខែសីហាឆ្នាំ2023កន្លងមកនេះគ្រឹះស្ថានអង្គររកចំណូលបានចំនួនជាង2លាន77ម៉ឺនដុល្លារពីការលក់បានជូនភ្ញៀវទេសចរបរទេសចូលទស្សនារមណីយដ្ឋានអង្គរចំនួន75ម៉ឺននាក់ប្រពន្ធរាយបានបន្តថារយៈពេល8ខែដើមឆ្នាំនេះរាជរដ្ឋាភិបាលបានឧបត្ថម្ភមូលនិធិនៃមន្ទីរពេទ្យគុណភបុប្ផាកម្ពុជាបានចំនួនសរុបជិត1លានដុល្លារពីចំណែកនៃការលក់បានជូនភ្ញៀវទេសចរបរទេសចូលទស្សនារមណីយដ្ឋានអង្គរសម្រាប់សង្គ្រោះជីវិតកុមារកម្ពុជាគ្រឹះស្ថានអង្គរបានបញ្ជាក់ដែរថាបើប្រៀបធៀបជាមួយនឹងរយៈពេលដូចគ្នាទៅនឹងឆ្នាំ2022ក្នុងរយៈពេល8ខែនេះគឺមានការកើនឡើងនៃចំនួនភ្ញៀវទេសចរបរទេសទិញបានចូលទស្សនារមណីយដ្ឋានអង្គរកើនឡើងរហូតដល់ទៅជាង 350% ហើយចំនួនវិញក៏មានការកើនឡើងផងដែរបើប្រៀបធៀបនឹងរយៈពេលដូចគ្នានេះដោយកើនរហូតជាង 419% សូមរំលឹកដែរថាយោងតាមការព្យាករណ៍របស់ក្រសួងទេសចរកម្ពុជារំពឹងថានឹងទទួលបានទេសចរអន្តរជាតិកម្រិតខ្ពស់ដូចឆ្នាំ2018មួយវិបត្តិ COVID-19 យ៉ាងយូរត្រឹមឆ្នាំ2026